OK សួស្តីតោះយើងនឹងច្នៃពោតមួយនេះឲ្យក្លាយទៅជាបែបនេះចាគឺឆាពោតជាមួយនឹងបង្គាយឺហឺរួចហើយខ្ញុំលាងស្អាតហើយហាន់វាដាក់ខ្ទះឲ្យក្តៅចាប់ដើមដាក់ខ្ទឹមហើយឆាវាឲ្យឡើងក្រហមបន្តិចទៅបានដាក់សាច់ជ្រូកហើយនិងសាច់អង្កែបថ្ងៃមុនដែលកច្រាំទុកហ្នឹងឯងហើយរួចដាក់បង្គាយឺហឺចូលឆាជាមួយគ្នាដោយសារតែវាមានជាតិប្រៃខ្លះៗហើយចឹងខ្ញុំអត់ដាក់អំបិលអីទេដាក់តែខ្នុរបន្តិចអីបន្តិចគ្រឿងអីហើយចាប់ដើមដាក់ពោតចូលតែម្ដងចានេះពណ៌វានៅឆាយនៅឡាយនេះពេលពណ៌ស្អាតស្អាតមែនតើដាក់ស្លឹកខ្ទឹមឲ្យទៀតទៅអូយឡើងឆ្ងាញ់តែខ្ញុំលាយទឹកបន្តិចដើម្បីឲ្យជាតិប្រៃចេញពីបង្គាយឺហឺកុំឲ្យវាប្រៃខ្លាំងពេកហើយនឹងដាក់ស្ករសបន្ថែមតិចទៀតហើយពេលចុងក្រោយគឺមិនភ្លេចទេអាបង្គាតូចតូចរបស់យើងនឹងដាក់ឲ្យមានពណ៌បន្ថែមហើយនឹងទឹកម្ទេសឲ្យមានជាតិឆ្ងាញ់ជូរអែមតិចតិចពីលើហ្នឹង។